ក្រុមហ៊ុន Wing សហការ ជាមួយ ក្រុមហ៊ុន GL Finance សម្រាប់ សេវាកម្ម បង់ វិក័យប័ត្រ របស់ ក្រុមហ៊ុន GL Finance ស្របពេល ជាមួយ គ្នា នឹង ការ ពង្រីក ភ្នាក់ងារ ផ្ទេរ ប្រាក់ ច្រើន ឡើង នៅ ទូទាំង ប្រទេស កម្ពុជា ក្រុមហ៊ុន Wing ដែល មាន វត្តមាន នៅ កម្ពុជា រយៈ ពេល ជាង 5 ឆ្នាំ នោះ នៅ ពេល នេះ បាន ចាប់ ផ្ដើម សហការ ជាមួយ ក្រុមហ៊ុន GL Finance សម្រាប់ សេវា បង់ វិក័យប័ត្រ របស់ ក្រុមហ៊ុន GL Finance តាម រយៈ គណនី Wing និង ភ្នាក់ងារ Wing នៅ ទូទាំង ប្រទេស កម្ពុជា លោក Anthony Perkin អគ្គនាយកប្រតិបត្តិ ក្រុមហ៊ុន Wing បាន លើក ឡើង ថា ស្របពេល សេវាកម្ម បង់ រំលោះ ចំពោះ ការ ទិញ ទំនិញ នៅ កម្ពុជា កំពុង មាន កំណើន ជា លំដាប់ នោះ ក្រុមហ៊ុន Wing ក៏ កំពុង តែ ពង្រីក បណ្ដាញ ប្រតិបត្តិ ការ និង ធ្វើ ការ សហការ ជាមួយ ក្រុមហ៊ុន ផ្សេងៗ កាន់ តែ ខ្លាំង ជាង មុន និង ច្រើន ជាង មុន គិត មក ដល់ ពេល នេះ Wing បាន ពង្រីក សាខា របស់ ខ្លួន ជា បន្ត បន្ទាប់ រហូត ដល់ ចំនួន ជាង 2000 កន្លែង នៅ ទូទាំង ប្រទេស កម្ពុជា សមជាតិថាក្រុមហ៊ុន Wing បាន ចាប់ ដំណើរការ នៅ កម្ពុជា នៅ ដើម ឆ្នាំ 2009 ហើយ សេវាកម្ម ដូច គ្នា នេះ ក៏ ត្រូវ បាន ប្រើ ប្រាស់ នៅ បណ្ដា ប្រទេស កំពុង អភិវឌ្ឍ និង ប្រទេស ដែល មាន ការ រីក ចម្រើន ថ្មី ថ្មី ជា ច្រើន ទៀត នៅ លើ ពិភព លោក ផង ដែរ ព័ត៌មាន សេដ្ឋកិច្ច ដែល ជម្រាប ជូន ដល់ នាង ខ្ញុំ នៅ ពេល នេះ ចាប់ តែ ប៉ុណ្ណេះ ជា បន្ត សូម តាម ដាន ទស្សនា ព័ត៌មាន ផ្លែកៗ